តមួយមិនចាក់ដោតដល់បេះដូងឆ្ងល់នួនល្អងឲ្យតែខឹងជួចិនបោះពាកបាយឃើញបងមិនតបមិនតឬកិនបងស្លូតពេកបានជីអាងអីអាងស្រែកហើយដេញបងឲ្យទៅក្រំតែទោះចិនតិចតួចមិនដែរចឹងអាងជីស្រីគឺគ្មានពាក្យអ្វីស្ដីក្រៅពីបោកបួសុំចប់ចែកលើឆ្ងល់ពួកយើងគឺជាសង្សារសង្សារមកអីទៅខឹងមោម៉ៅគ្មានអ្វីក្រៅពីបាយបងមានសំណួរសំសួរអូនតាមត្រង់បានទេចង់ដឹងថាតើមានមេធ្នង់ស្រឡាញ់បងខ្លះទេឆ្លើយមកគុំលីលីឲ្យបងលែងមានការសង្ស័យព្រោះទុំបានស្រីផ្ទុយពីឈ្មោះសង្សារអត់តាមអងវតាមត្រសុំឲ្យត្រូវរើគ្នាដល់វេលាបងតែតាមចិត្តអូនត្រូវការទោះបែកពីបងទៅក៏ពីពើអូនមិនមែនត្រូវរស់ឯកាព្រោះជីវ៉ាមានចន់ឬច្រើចិនតិចតួចមិនដែរចឹងអាំងជាស្រីគឺគ្មានពាក្យអ្វីស្ដីក្រៅពីបោកបួសុំចប់ចែកលើឆ្ងល់ពួកយើងគឺជាសង្សារសង្សារមកអីទៅខឹងមោម៉ៅគ្មានអ្វីក្រៅពីបាយបងមានសំណួរសំសួរអូនតាមត្រង់បានទេចង់ដឹងថាតើមានមេធ្នង់ស្រឡាញ់ខ្លះទេឆ្លើយមកគុំលីលីឲ្យបងលែងមានការសង្ស័យព្រោះទុំបើស្រីផ្ទុយពីឈ្មោះសង្សារអត់តាមអងវតាមត្រសុំឲ្យត្រូវរើគ្នាដល់វេលាបងតែតាមចិត្តអូនត្រូវការទោះបែកពីបងទៅក៏ពីពើអូនមិនមែនត្រូវរស់ឯកាព្រោះជីវ៉ាមានចំឬច្រើន